ដល់សោ50%ប្រហែលគឺខ្វាក់ហើយគេបងប្អូនតែកោទេត្រីកោធានាទៀតហើយពីព្រោះដល់តង់តែមួយចន្លោះឲ្យបងប្អូនតែព្រោះថាយ៉ាងម៉េចក៏គាត់ថាបានត្រឹមត្រូវទៀតថាបើដាក់បានត្រឹមត្រូវខ្ញុំប៉ាវឲ្យញ៉ាំសុ